ការអនុម័តសេចក្តីព្រៀងច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិខ្មែរតែមួយចំពោះតំណែងប្រធានស្ថាប័នកម្ពុជាទាំង4គឺជាការបិទបញ្ចប់នៅទំព័រប្រវត្តិសាស្ត្ររបស់ពួកអ្នកនយោបាយឱកាសនិយមដែលយកសញ្ជាតិបរទេសជាធំជាសំខាន់ជាងសញ្ជាតិខ្មែរលោកសួនស្រីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរដែលបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានលើកឡើងថាអនុម័តច្បាប់វិសោធនកម្មនៃច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាដើម្បីកំណត់សញ្ជាតិខ្មែរតែមួយចំពោះតួនាទីជានាយករដ្ឋមន្ត្រីជាប្រធានព្រឹទ្ធសភាជាប្រធានរដ្ឋសភានិងជាប្រធានក្រុមប្រឹក្សាធម្មនុញ្ញគឺជាការបិទបញ្ចប់នៅទំព័រប្រវត្តិសាស្ត្ររបស់ពួកអ្នកនយោបាយឱកាសនិយមដែលយកសញ្ជាតិបរទេសជាធំជាសំខាន់ជាងសញ្ជាតិខ្មែររបស់ខ្លួនតាមរយៈ Facebook លោកសួនសេរីរដ្ឋាបានលើកឡើងយ៉ាងដូចនេះថាព្រឹត្តិការណ៍អនុម័តច្បាប់វិសោធនកម្មនៃច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាដើម្បីកំណត់សញ្ជាតិខ្មែរតែមួយចំពោះតួនាទីជានាយករដ្ឋមន្ត្រីជាប្រធានព្រឹទ្ធសភាជាប្រធានរដ្ឋសភានិងជាប្រធានក្រុមប្រឹក្សាធម្មនុញ្ញនៅព្រឹកនេះគឺជា1ផ្ដល់នូវយុត្តិធម៌មួយយ៉ាងពេញលេញជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលរងនឹងការចោទប្រកាន់លាបពណ៌ពីសំណាក់ពួកអ្នកនយោបាយរត់ចោលស្រុកមកលើសម្ដេចយ៉ាងអយុត្តិធម៌ថាសម្ដេចទិញសញ្ជាតិបរទេស2បិទបញ្ចប់នៅទំព័រប្រវត្តិសាស្ត្ររបស់ពួកអ្នកនយោបាយឱកាសនិយមដែលយកសញ្ជាតិបរទេសជាធំជាសំខាន់ជាងសញ្ជាតិខ្មែររបស់ខ្លួនហើយដែលមានបំណងចូលមកធ្វើនយោបាយប្រកួតដណ្ដើមយកតួនាទីជាប្រធានស្ថាប័នជាតិកម្ពុជាទាំង4ដោយមានចែងក្នុងច្បាប់នេះដើម្បីទុកសញ្ជាតិបរទេសរបស់ខ្លួនជាច្រកឲ្យបរទេសដែលជ្រោមជ្រែងខ្លួនចូលមកលូកដៃកិច្ចការផ្ទៃក្នុងរបស់កម្ពុជា3មរតកច្បាប់ដ៏មានតម្លៃបំផុតក្នុងសម័យសម្ដេចតេជោដើម្បីទុកឲ្យអ្នកនយោបាយបន្តវេនចំនួនក្រោយកិច្ចផុតពីការចោទប្រកាន់លៀបពណ៌លើបញ្ហាលួចលាក់មានសញ្ជាតិបរទេសនិងកុំឲ្យមានការឆ្លៀតឱកាសពីពូជអ្នកបន្តវេននយោបាយរត់ចោលស្រុកយកបញ្ហាដកដាលដដាលនេះយកមកដុតកោស្ថានភាពនយោបាយតទៅទៀត4លើកដំកើងតម្លៃសញ្ជាតិខ្មែរឲ្យកាន់តែខ្ពស់ត្រដែតសម្រាប់ប្រជាជាតិខ្មែរដែលអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរអាចរកឃើញនិងជ្រើសរើសបាននៅអ្នកនយោបាយនិងអ្នកដឹកនាំខ្មែរជាតិនិយមពិតប្រាកដដែលមិននិយមបរទេសឲ្យមកកាន់តំណែងនៃស្ថាប័នជាតិកម្ពុជារបស់កម្ពុជាដើម្បីកាច់ចង្កូតដឹកនាំនាវាប្រទេសជាតិលោកបានបញ្ជាក់បន្ថែមថាដូចនេះចាប់ពីថ្ងៃនេះតទៅគឺកម្ពុជាមានច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញមួយដែលឈរលើស្មារតីជាតិខ្មែរនិយមដើម្បីការពារផលប្រយោជន៍ជាតិការពារផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋនិងការពារមាតុភូមិសន្តិភាពឲ្យមានសន្តិភាពជាអមតៈសូមបញ្ជាក់ថាសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមពាក់ព័ន្ធនឹងការកំណត់ឲ្យមានសញ្ជាតិខ្មែរតែមួយសម្រាប់មេដឹកនាំស្ថាប័នកម្ពុជារួមមានប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញត្រូវបានរដ្ឋសភាអនុម័តទាំងស្រុងហើយដោយសំឡេង111សំឡេងលើ111សំឡេងក្នុងកិច្ចប្រជុំពេញអង្គនៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2021នេះសម័យប្រជុំពេញអង្គរដ្ឋសភាបានធ្វើឡើងក្រោមអធិបតីភាពសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាដោយមានការចូលរួមដោយសមាជិកនានារបស់រដ្ឋសភាចំនួន111រូបសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលជាអ្នកផ្ដួចផ្ដើមបង្កើតច្បាប់នេះនិងតំណាងក្រសួងពាក់ព័ន្ធក៏នឹងចូលរួមកិច្ចប្រជុំផងដែរ